គោរពនឹងជាទីមេត្រីមកចាប់អារម្មណ៍អំពីទីតាំងបាក់ចប់ស្លាចិនខ្លាយបន្លំម៉ាក់មួយប្រភេទហ្នឹងគឺថាឈ្មោះថាគូអ្វីវ៉ាងត្រូវបានសមត្ថកិច្ចនៃនាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចធ្វើការចោះបង្ក្រាបនាថ្ងៃទី29បាខែវិច្ឆិកាឆ្នាំ2023ម្សិលមិញកម្លាំងជំនាញការិយាល័យប្រឆាំងបទល្មើសកម្មសិទ្ធិបញ្ញានៃនាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចរួមនឹងអាជ្ញាធរមូលដ្ឋានខណ្ឌកំបូលក្រុមការសម្របសម្រួលនីតិវិធីដោយលោកស្រីផាត់សុគន្ធាព្រះរាជអាជ្ញារងនៃអัยការអមសាលាដំបងរាជធានីភ្នំពេញបានចុះបង្ក្រាបទីតាំងមួយកន្លែងស្ថិតនៅបូរី KP ម៉ូដានីផ្ទះលេខ12ផ្លូវលេខ3ភូមិស្វាយសង្កាត់ស្នោខណ្ឌកំបូលរាជធានីភ្នំពេញពាក់ព័ន្ធករណីវិក្កចប់ផលិតផលផ្លែស្លាកអកញ្ចប់ខ្លាំងខ្លាយក្រោយពីសមាជិកធ្វើការឆែកឆេរទូរពិនិត្យជាក់ស្ដែងមករកឃើញនៅឧបករណ៍សម្ភារៈបម្រើឲ្យការងារវិក្កចប់និងផលិតចំនួន 89.5 គីឡូក្រាមម៉ាស៊ីនវិក្កចប់ចំនួន2គ្រឿងនិងកុំព្យូទ័រយួរដៃចំនួន1គ្រឿងបន្ទាប់ពីបានត្រួតពិនិត្យចប់សពគ្រប់លោកស្រីព្រះអញ្ញារងបានសម្រេចឲ្យសមាជិកធ្វើការដកហូតសម្ភារៈទាំងអស់ដោយយកទៅរក្សាទុកនៅនាយកដ្ឋាននគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចជាបណ្ដោះអាសន្នដើម្បីត្រួតពិនិត្យស្រាវជ្រាវបន្តរងចាំការសម្រេចពីស្ថាប័នមានសមត្ថកិច្ចហើយបាននាំខ្លួនម្ចាស់ទីតាំងពីររូបជាជនជាតិចិនមកសាកសួរបំភ្លឺដើម្បីបន្តនីតិវិធីនិងបញ្ជូនទៅតុលាការដើម្បីវិនិច្ឆ័យទោសតាមផ្លូវច្បាប់ជាមួយគ្នានេះដែរសមត្ថកិច្ចសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋមេត្តាជួយសហការក្នុងការផ្តល់ព័ត៌មានប្រសិនបានដឹងពីការផលិតកាយឆ្នៃឬលក់ចែកចាយនៅផលិតផលសង្ស័យថាខុសច្បាប់មកដល់សមត្ថកិច្ចតាមរយៈលេខទូរស័ព្ទ012 456 966ដើម្បីឲ្យសមត្ថកិច្ចធ្វើការស្រាវជ្រាវស៊ើបអង្កេតនិងឈានដល់ការបង្ក្រាបឲ្យបានទាន់ពេលវេលាជៀសវាងការប៉ះពាល់ផលប្រយោជន៍អ្នកប្រើប្រាស់ជាពិសេសសុខុមាលភាពរបស់បងប្អូនប្រជាពលរដ្ឋតែម្ដង